បងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនបានស្គាល់ស្លឹកនៅព្រៃមួយប្រភេទបងប្អូនយើងអាចញ៉ាំបានបងប្អូនបាទគឺឈ្មោះថាស្លឹកល្ងៀងបងប្អូនអរគ្នានេះពីស្រុកវាទួយវាគឺទួយល្ងៀងបងប្អូនយើងអាចហូបបានណាទួយល្ងៀងហ្នឹងចង់បងប្អូនដល់ពេលបងប្អូនអាចបេះវាយកទៅធ្វើជាតិលក់បានគឺទួយល្ងៀងហ្នឹងបងប្អូនបាទគឺគឺមានជាតិជូរចត់តិចតិចបងប្អូនបាទគឺយើងអាចញ៉ាំបានទួយល្ងៀងគឺស្អាតបងប្អូនបាទវាគឺយើងអាចបេះយកទៅហូបជាមួយនឹងលក់ជាមួយប្រហុកទឹកគ្រឿងក៏បានដែរបងប្អូនអរគ្នាជាមួយទឹកមួយបាញ់ឆាវក៏បានដែរបងប្អូនបាទគឺទួយល្ងៀងបងប្អូនបាទចង់បងប្អូនដល់ពេលកុំភ្លេចបេះទួយល្ងៀងយកទៅហូបបានបងប្អូនអរគ្នាបងប្អូនណាដែលអត់ស្គាល់ទួយល្ងៀងថ្ងៃនេះគឺបានស្គាល់បងប្អូនគឺខ្ញុំមកបង្ហាញបងប្អូនបានស្គាល់ជូរចិត្តបងប្អូនអឺទួយឲ្យវាគឺខាងនេះខែខែភ្លើងឆេះចាំបងគឺទៅចាប់ដើមលឹះទួយថ្មីបងខ្ចីខ្ចីញញល្អណាស់បងប្អូនវាទួយល្ងៀងនេះហូបជាមួយបាញ់ឆាវទឹកគ្រឿងមួយក៏ប្រហុកក៏បានដែរបងប្អូនគ្នាគឺទួយល្ងៀងបងប្អូនបាទនេះពីដល់ពេលកុំភ្លេចបងប្អូនមួយខែនេះគឺវាលឹះពេញលឹះមកពេញលឹះខ្ចីបងប្អូនបងគ្នាព្រោះអីវាជ្រុះស្លឹកទុំអស់ទៅអាស្លឹកចាស់ចាស់អស់ទៅចិត្តទៅស្លឹកខ្ចីគឺវាចាប់ដើមចេញមកបងប្អូនបាទគឺយើងអាចបេះវាយកទៅហូបលក់បានបងប្អូនវាអត់ពុលទេបងប្អូនបាទគឺមានរសជាតិជូរហើយរឿងចាប់ចោលបងប្អូនកែទួយល្ងៀងបងប្អូនអរគ្នាចាំបងប្អូនដល់ពេលកុំភ្លេចបងប្អូនបេះទួយល្ងៀងយកទៅហូបបានបងប្អូនអរគ្នានេះទួយវានេះទួយវាបងប្អូនអរគ្នាបាទនេះបងប្អូនអាចបេះហូបគឺយើងអាចបេះហូបនៅនេះក៏បានដែរបងប្អូនយើងមិនលាងបាននៅធម្មជាតិនៅតាមព្រៃបងប្អូនបាទគឺអត់មានដីទេបងប្អូនអឺហ្នឹងបងប្អូនហើយទួយល្ងៀងបងប្អូនបាទចូលបងប្អូនកុំភ្លេចបងប្អូនដល់ពេលអីកុំភ្លេចបេះទួយល្ងៀងយកទៅហូបបានបងប្អូនខែនេះគឺពេញសម្បូរដុះហ្នឹងបងប្អូនហើយតាមពេលកន្លែងណាក៏មានដែរចឹងគឺនៅខេត្តព្រះវិហារគឺសម្បូរដុះបងប្អូនគ្នាគឺទួយល្ងៀងនេះបងប្អូនគ្នាគឺទួយល្ងៀងចឹងដល់ពេលកុំភ្លេចបងប្អូនបេះទួយល្ងៀងយកទៅធ្វើលក់បាន